រិមតចេតិមេត្រីក្រន់ទៅលើថាវ៉ាន់ដាបាទតែច្រៀងខនសឺតនៅក្រៅប្រទេសភ្លាមក៏ស្រាប់តែកូនខ្មែរម្នាក់បាទហោះទៅគាំទ្រដល់ប្រទេសថៃតែម្ដងបាទបើកាលពីពេលថ្មីថ្មីកន្លងទៅនេះបាទនៅក្នុងកម្មវិធីមួយបាទវ៉ាន់ដាត្រូវបានអញ្ជើញជាតារាកិត្តិយសតំណាងឲ្យប្រទេសកម្ពុជាបាទចូលរួម concert .thom 1នៅឯប្រទេសថៃជាមួយនឹងតារាផ្សេងផ្សេងពីប្រទេសផ្សេងផងដែរបាទព្រឹត្តិការណ៍នេះនឹងប្រព្រឹត្តទៅនៅថ្ងៃទី10 11ខែធ្នូឆ្នាំ2022នេះបាទបាទយោងតាមអ្នករៀបចំកម្មវិធី Big Mountain មកគឺលោកយុទ្ធនាប៉ុននំបាទយុទ្ធ ថាណាប៊ុននំបានបង្ហើបថាវាដូចជាការលើកភ្នំចាញ់ពីទ្រូងរបស់គាត់បាទមិនមែនភ្នំធម្មតាទេប៉ុន្តែជាស្នែងដ៏ធំបាទសបាយណាស់មិត្តបាទវ៉ាន់ដាតារារ៉េបវ័យក្មេងដែលកំពុងតែពេញនិយមនៅកម្ពុជាម្ចាស់បតតាមធូរ៉ៃដែលមានអ្នកចូលមើលបាទជាង101លានដង បាទនឹងបង្ហាញវត្តមាននៅថ្ងៃទី10ទី11ខែធ្នូនេះបាទជាពិសេសសម្បត់ដែលបានលុបដែលបានដាក់លុបបាទគឺអស់គ្មានសល់ត្រឹមម៉ោងបាទត្រឹម9ម៉ោងបាទគឺបូកសរុបទាំងដារាផ្សេងៗទៀតដែលមានវត្តមានចូលរួមជាមួយនឹងតារារ៉េបវណ្ដាផងដែរ បារហោទ៍ធ្វើឲ្យមានការភ្ញាក់ផ្អើលជាខ្លាំងបាក្រោយបានឃើញតារាចម្រៀងរ៉េបវ័យក្មេងស្រស់សង្ហាមុខមាត់មានមុនស្នេហ៍បាធ្វើឲ្យនារីនារីធ្លាក់ក្នុងអនឡុងស្នេហ៍ដកចិត្តមិនរួចបាដល់ល្បីល្បាញមួយរូបដែលមានឈ្មោះបោះសម្លេងមិនធម្មតានៅក្នុងប្រទេសកម្ពុជានោះគឺវណ្ដាបាបាឲ្យវ័យដែលបង្ហោះរូបភាពច្រើនសัญลักษณ์បា នឹងភ្ជាប់ជាមួយនឹងសាប្រហែលគ្លៀតបែបនេះថាបាទ see you tomorrow បាទ at big mountain menu six បាទ festival អឺ black stack បាទបន្តមកទៀតនៅថ្ងៃដដែលបាទលោកក៏បានបង្ហោះបាទភ្ជាប់ជាមួយនឹង caption ថាអឺ sun check បាទ down gel បាទ down gel are ready ba ready for ba tomorrow big mountain music ba festival ba ក្រនតែបានលើតំណែងមួយនេះលៀមបាទក៏បានធ្វើឲ្យ fan fan មិនသိអ្នកនោះទេបាទហាក់មានការអន្តិសាសាគ្រប់គ្រប់គ្នាតែម្ដងបាទប្រុសតារាចម្រៀងរូបនេះបាទបានអង្រួនបេះដូងរបស់អ្នកគាំទ្រទាំងនៅខ្មែរនិងបណ្ដាប្រទេសផ្សេងៗ và ជាពិសេសនៅក្នុងប្រទេសថៃតែម្ដងគឺឆ្លាញ់ចូលចិត្តនិងគ្រប់គ្រងរូបលោកបន្ទាប់ពីវ៉ាន់ដាលោកបានបញ្ចេញស្នាដៃដ៏អស្ចារ្យនិងត្រៀមបង្ហាញវត្តមាន concert នៅលើទឹកដីប្រទេសថៃក្នុងកម្មវិធីដល់លេខ31ដែលមានឈ្មោះថា Big Mountain Music បាទនៅឯប្រទេសថៃបាទហើយឃើញថា មានពុកម៉ែបងប្អូនជាច្រើនមកក៏បាននាំគ្នាទៅចូលទស្សនានៅ concert មួយនេះយ៉ាងច្រើនក៏កមកហើយហូរកញ្ជ្រាវឡើងបែកបំពុងបាទបែកបំពុងក៏ចោលយ៉ាងច្រើនសន្តិសុខសន្តោបបាទមកក្មេងជាប្រុសស្រីបាទគឺទៅមើលភ្លុកទឹកភ្លុកដៃតែម្ដងបាទមកប៉ុន្តែអ្វីដែលកាន់តែរំភើបញាប់ញ័រមកមិនមិនស្ទើរទៅវិញនោះគឺ គេក៏បានប្រទេសឃើញបាទគឺមានកូនខ្មែរមួយរូបបាទមានរូបរាងខ្ពស់ស្រស់សម្ហាបានទស្សនាការជិះរបស់តារារ៉េបគឺលោកវណ្ដាផ្ទាល់បាទនៅឯប្រទេសថៃផងដែរបាទនេះបើយោងទៅតាមការតាមរយៈករណីមួយបានតែមានឈ្មោះថានរៈបាទនរៈអឺ Step Tambur បានតែបានចេញបង្ហោះសារបាទ បាទ sobran of vanda បាទ on big uh, mountain music បាទ12បាទមកក្រោយឃើញបែបនេះឃ្លាមមកក៏មានការចូលទៅ comment ថាឡូយមែនទេបាទគេគេបានទៅឃើញ vanda ច្រៀងផ្ទាល់នៅប្រទេសថៃទៀត បាទបន្តជាចរណែនដល់ហើយមកពេលមកវិញកុំភ្លេចរូបថតឬក៏វីដេអូញើមកឲ្យមើលផងបាទមួយចំនួនទៀតក៏និយាយថាអឺ hot ហើយកំឡោះតូចអ្នកអអស់ចាពេជ្រហើយបាទអតិពលអ្នករីកសោះសាយគ្រប់ទិសទីបាទវ៉ាន់ដាអឺបទចម្រៀងប្រចាំត្រកូលរបស់វ៉ាន់ដាបាទ Solo and Solo again បាទខ្ញុំមើលអត់ហ៊ានដកទាំងហើមទេបាទនិយាយមែនប្រុសរំភើបខ្លាំងពេក បាទតោះមិនបានមើលផ្ទាល់ក៏អត់ចេះដែរអកុសលបងដែរបាន lain បាទខ្ញុំគ្មានពាក្យអវ័យមកនិយាយនោះទេគឺមានតែនិយាយថាអ្នកពិតជា the best ខ្លាំងបាទ the best ខ្លាំងណាស់បាទមានមុខមានមាត់នៅលើឆាកធំធំរបស់ថៃរហូតបាទបတ်នឹងហើយដែលខ្ញុំស្រឡាញ់ចង់ឲ្យបងលើកមកសម្ដែងក្នុងកម្មវិធីធំធំទាំងក្នុងនិងក្រៅប្រទេសបាទ បាទអ្នកខ្លះទៀតក៏បានលើកឡើងថាវ៉ាន់ដាក្នុងក្រុមកាងេបារមីបាទគាត់យកតែបតមានតាក់តងនឹងភ្លេងបុរាណខ្មែរទៅច្រៀងនៅថៃបាទទោះទៅដល់ទឹកដីគេក៏មិនភ្លេចភ្លេងបុរាណដូនតាដែរបាទខ្លោយទៅបៃស្គរខំបាទទៅច្រៀងផ្ទាល់ដែរបាទហើយតែໄວស្ដាប់ហើយមានអារម្មណ៍ចង់ស្រក់ទឹកភ្នែកចឹងបាទ បាននេះគឺជាពាក្យខមមិនបាទយ៉ាងហោចហាយរបស់អ្នកគាំទ្រវ៉ាន់ដាបាទបាទអរគុណសម្រាប់ការចូលរួមទេសនារបស់ប្រិយមិត្តពុកម៉ែបងប្អូនបាទហើយសម្រាប់អាទិត្យនេះគឺបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយក្រោយទៀតបាទ